ប្រកួតចុងក្រោយជាមួយនឹងរឹតអាទិត្យចាញ់រឹតអាទិត្យស្លាប់នៅក្នុងទឹកទី2ថ្វាយបង្គំគ្រូបញ្ចប់ទៅហើយគឺក្រហមដែរ46ឈ្នះ11ចាញ់3ស្មើនឹងធ្លាប់ផ្ដួលដៃគូឲ្យស្លាប់15ដងប្រកួតចុងក្រោយជាមួយនឹងចាន់សាន់បាទចាញ់ដោយបន្ទុកជាកូនសិស្សរបស់លោកហងសឿនមកពីក្លឹបកងពលតូចពិសេសទ័ពឆាត់យងលេខ911បាទកម្មវិធីទាំងមូលបានឧបត្ថម្ភធំផ្ដាច់មុខពីគ្រឿងយន្តកសិកម្មគូបូតាខ្លាំងពេញកម្លាំងបាទថ្ងៃនេះជុំចុងក្រោយហើយសម្រាប់អ្នកទាំងពីរហើយក៏ជាសប្តាហ៍ចុងក្រោយដែលយើងប្រកួតសរុបបន្ទុកហើយបាទចប់មកប្រកួតនេះទៀតគឺសរុបបន្ទុកអ្នកណាដែលមានបន្ទុកលើគឺយើងយកទៅធ្វើការប្រកួតខ្សែក្រវ៉ាត់គូបតារដូវកាលថ្មីបាទ54គីឡូក្រាមបាទយក4អញ្ចឹងនៅចំណាត់ណាលេខ3ទាំងពីររូបយើងធ្វើការប្រកួតយកតែម្នាក់ទេតែអត់ទាន់ដឹងទេលទ្ធផលបាទខេមច័ន្ទក៏មាន4បន្ទុកហើយបើសង្ឃឹមក៏4បន្ទុកដែរថ្ងៃនេះប្រកួតយកជ័យជំនះបាទចាំមើលបាទទឹកទី1ទាត់ក្រោមរបស់សង្ឃឹមខេមច័ន្ទក៏ពោះជាងបន្តិចបាទទាត់ក្រោមរបស់បើសង្ឃឹមថ្ងៃនេះអត់ផ្លាត់ទៀតទេអូលើកមុនបាទអាយ៉ាបាទមិនទៅហើយមិនទាន់និយាយផុតផងបាទ2អត់ទឹកមុនស្លាប់បរិទ្ធអទឹកទឹកទី2ឥឡូវនេះមកជួបខេមច័ន្ទដល់ផ្លាត់ជើងផ្លាត់អីអាណានៃទៅដែរនេះបើសង្ឃឹម7បើផុតទឹកទី1អាចបើសង្ឃឹមតែខេមច័ន្ទមើលទៅមិនទុកឱកាសទេបាទជ្រុះថ្មិញបាទអាញាកដាខ្ញុំជ្រុះថ្មិញបាទផ្លាត់ជើងបាទចាំមើលគេអាចរួចទេទឹកទី1នេះលោកឆ្វេងបាទបិទជើងក្រោមសិនទាត់ឆ្វេងខេមច័ន្ទទៅរឹកស្ដាំម្ដាយទាត់ឆ្វេងសងបាទម្ដាយស្ដាំរបស់ខេមច័ន្ទក៏ទាត់ឆ្វេងរបស់បើសង្ឃឹមដាំធាក់ចេញរបស់បើសង្ឃឹមកណ្ដាប់ដៃស្ដាំបោះឆ្វេងស្ដាំរបស់ខេមច័ន្ទស្ដាំម្ដាយឆ្វេងអូយសម្រុកមែនទែនទឹកទី1ដែរបានចង់ទូឱកាសឲ្យបើសង្ឃឹមទេបាទអីទេអញ្ញាកដា8វាយបន្តទៀតទាត់ក្រោមរបស់ខេមច័ន្ទដឹងកន្លែងគេថាដឹងកន្លែងដៃគូរបស់ខ្លួនអន់ហើយអត់បញ្ហាទេសម្រាប់បើសង្ឃឹមមួយទាត់ក្រោមបន្តិចកិច្ចផុតរបស់បើសង្ឃឹមចូលកែងបាត់មួយតែអត់ចំទេចំប្រផិតចាប់អោបរៀកកកជាប់ខេមច័ន្ទចាំមើលញ៉ាកដាក៏មិនទាន់បបាយដែរចប់ទឹកទី1រួចខ្លួនបើសង្ឃឹមនឹងខេមច័ន្ទអ្នកទាំងពីរនេះប្រកួតទៅដូចគ្នាពីប្រកួតកន្លងទៅឈ្នះ1ចាញ់1សម្រាប់ការប្រកួតរបស់យើងបានទទួលការឧបត្ថម្ភពីម៉ាស៊ីនស៊ូគូបូតាសិនទីខ្លាំងពេញកម្លាំងបាទជាគ្រឿងយន្តកសិកម្មនាំមកគេរបស់ពិភពលោកគឺគូបូតានេះឯងឥឡូវយើងទស្សនារវាងខេមច័ន្ទជាមានព្រៀបតិចតែបន្ទាប់ពីអញ្ញាកដារាប់បាទបើសង្ឃឹមទឹកទី1ចំជើងបញ្ហាធំប៉ុន្តែខេមច័ន្ទគេចង់ផ្ដួលស៊ីទឹកឬក៏យ៉ាងម៉េចទេនេះខេមច័ន្ទដើរចូលទៅទៀតជាឆ្វេងរបស់បើសង្ឃឹមបាទពីមុនផ្លាត់ស្រៀបឈឺយ៉ាងដំណំទឹកទី1ក៏ប៉ុន្តែទឹកទី2វាមិនទាន់ជាមានសញ្ញាណអ្វីប្លែកដូចទឹកទី1ទេចាប់អោបសិនបបាយពីនួនវិរមបាទនួនវិរមថ្ងៃនេះសូនពេកភ្លេចលៀបជែលសក់បាទលៀបទៅហួយលៀបសក់អីហើយបាទកាត់ក្តីជូនមកម៉ូនទស្សនាខេមច័ន្ទដើរចូលទាត់ជើងស្ដាំវត្តក្រោមដូចមុនខេមច័ន្ទថយទេសិនឆ្វេងចលោបន្តិចរបស់ខេមច័ន្ទឆ្វេងរបស់បើសង្ឃឹមបាទបើសង្ឃឹមកូនសិស្សរបស់បើសំខាន់បាទបើសំខាន់គឺទៅអូនរបស់បើកម្មបាទបងអូនតកូនបើដាំដៃទាត់ជើងមកទៀតមួយជើងរបស់បើសង្ឃឹមបាទខេមច័ន្ទដើរឆ្វេងម្ដាយទាត់ជើងស្ដាំខេមច័ន្ទបើសង្ឃឹមដឹងតែឃុំដើរចូលបាទដល់ទឹកទី2គេវាយឈឺល្អបើតើបាទបើសង្ឃឹមជាយាមសោកតដែរឆ្វេងស្ដាំរបស់ខេមច័ន្ទបាទឆ្វេងស្ដាំរបស់បើសង្ឃឹមសោយអោបជង្គង់ខេមច័ន្ទទៅវិញបកគោខៀវចាប់គៀវិលមកជុំជង្គង់ឆ្វេងខេមច័ន្ទចាំមើល3បន្ទូបន្ថែមថ្ងៃនេះបានទៅលើក្រហមឬក៏ខៀវឧបត្ថម្ភដោយគូបូតា
ធ្វើឲ្យការងារកសិកម្មប្រសើរឡើងកណ្ដាប់ដៃរបស់ខេមចាន់ទាត់ជើងស្ដាំខេមចាន់បើសង្ឃឹមចូលបិទក្លេបិទឃុំដើរចូលទៅមកមិនញញើតទេពីព្រោះថាដឹងតែជើងខ្សោយជាងគេចឹងត្រូវនៅគៀកតិចដើម្បីដើរចូលភូមិប្រាកណ្ដាប់ដៃនៅកែជង្គង់ស្ដាំខេមចាន់បោះជង្គង់ស្ដាំខេមចាន់មួយទៀតបាទកាច់គ្រាហើយបន្តបវលមកជុំសោយជង្គង់ជួយខេមចាន់ជង្គង់ស្ដាំខេមចាន់បាទខេមចាន់អ្នកព្រៃវែងស្រុកបេសាយ៉ាបើសម្រាប់អ្នកព្រៃវែងកុំភ្លេចទៅកាន់គូបូតាហ៊ួនខៀងនៅខាងកើតស្ពានអ្នកលឿងផ្លូវជាតិលេខ1ម៉ាស៊ីនម៉ាស៊ូតគូបូតាសក្តិត្រាក់ទ័រគូបូតាគ្រឿងយន្តកសិកម្មគូបូតាយ៉ាងសម្បូរបែបកុំភ្លេចគូបូតាហ៊ួនខៀងប្រចាំនៅខេត្តព្រៃវែង4ទឹកទី2ទៀតទៅហើយបើសង្ឃឹមដងនេះមានសង្ឃឹមឬក៏អត់ចាប់ទឹកទៅហើយអត់អីបានទឹកយងអូយបានទឹកបានទឹកយងចាប់ទឹកទី2មើលសំខាន់ថាអីក៏ហេងម្លេះបងប្អូនបាទរួចខ្លួនបាទទឹកទី3ទៅហើយសម្រាប់គូសន្សំបន្ទុនៅក្នុងពូលដើម្បីឈានទៅរកការប្រកួតខ្សែក្រវ៉ាត់គូបតារដូវកាលថ្មីប្រភេទទម្ងន់54គីឡូក្រាមបាទបើសង្ឃឹមក្រហមខៀវគឺខេមច័ន្ទបាទកម្ពុជានិងកម្ពុជាទេទស្សនិកជនបើសង្ឃឹមរាប់2ដងហើយបាទទឹកទី1រាប់ម្ដងហើយទឹកទី2មិនរាប់ចុងទឹកម្ដងទៀតចាំមើលទឹកទី3អាចស្រង់ដើមបានទេឬក៏ត្រូវខេមច័ន្ទវាយឲ្យអាញាកដារាប់ទៀតបាទសិតតែត្រូវការ3បន្ទុកដូចគ្នាបាទហើយទេសនាការប្រកួតតែម្ដងលោកស្ដាប់ជង្គង់2ជង្គង់ទឹកទី2សន្លប់ដល់ជង្គង់អាញាកដារាប់បាទចាំមើលកិច្ចផុតពីជង្គង់ខេមច័ន្ទទៀតជង្គង់ទៀតជង្គង់ឆ្វេងទៅអូយខ្ទាស់អូយបាទរួចខ្លួនមួយទៀតបាទចូលបាត់កែងឆ្វេងចាប់អោបទៀតហើយខេមច័ន្ទជង្គង់ស្ដាំតើបើសង្ឃឹមអត់ជង្គង់កែងបាត់ឆ្វេងជង្គង់ចាប់ជាប់ទៀតហើយខេមច័ន្ទគេដឹងចំណុចខ្សោយរបស់បើសង្ឃឹមអន់បាទគេអន់ថាដឹងតែអន់ហើយអត់ចេះសូវឡើងជង្គង់បាទអញ្ចឹងគឺថាចាប់កបានចាប់ឡើងជង្គង់តែម្ដងក្រៃលោសន្លប់ម្ដងទៀតអាញាដារាប់ម្ដងទៀតចូលឆ្វេងកែងបាត់ស្ដាំជង្គង់ឆ្វេងរបស់ខេមច័ន្ទទាត់ឆ្វេងលឺសូតាផ្លាច់បាទជង្គង់ស្ដាំកែងដូចគ្នាចាប់កបើសង្ឃឹមកំពុងឲ្យជាប់ក្លេរបស់ខេមច័ន្ទហើយបាទជាប់ក្លេជង្គង់បាទអាញាកដាផ្ទាស់ហើយទឹកទី1នៅវែងឆ្ងាយបាននាទីជាងទៀតល្មមគ្រប់គ្រាន់ឆ្វេងស្ដាំរបស់ខេមច័ន្ទចាប់ជង្គង់ឆ្វេងកែងឆ្វេងរបស់បើសង្ឃឹមមកវិញតែអត់ចំទេជង្គង់ឆ្វេងបាទអាញាកដាចាប់ខាត់បំបែករុញមកកដាលសងវៀនឲ្យប្រកួតបន្តទៀតជង្គង់ខេមច័ន្ទទៅម្ដងទៀតហើយកុសលម្ដងនេះអត់មានសំណាងដល់ទឹកទេបាទវែងណាស់ពេលវេលាចិត្ត1នាទី5បើសង្គមងើបមកបានទេ6អូយ7ងើបមកបានហើយតែមិនដឹងថាប្រកួតបានមិនបានទេបានទៀតបាទ3ដងបាត់ហើយបាទដល់បើសង្គមបើសិនជាថ្ងៃនេះចាញ់ទៀតគឺអត់5ដែរបាទ5បន្ទូទេដែរហើយបាទហើយទៀតហើយលោកស្ដាំរបស់ខេមច័ន្ទឆ្វេងកែងឆ្វេងបើសង្គមលើកទី2សន្លប់ទឹកទី2របស់រតអាទិត្យបាទលើកនេះបើសិនជាមិនទៀតគឺចាំមើលអស់គ្នាសិនបាទតទៀតបាទចូលកែងអត់ចំចាប់ជាប់ជង្គង់ទៀតហើយជង្គង់អូយគិតផុតទេទឹកជង្គង់មកជង្គង់ទៀតបាទអាញាកដាបាញ់ឈប់បាត់ដល់ហើយអាញាកដាថាបើចប់ហើយមិនអាចទៅទៀតបានទេទឹកទី4ក៏នៅតែត្រូវតែចឹងនេះដែរបាទបើតាមដឹងបើតែមិនដឹងមិនថ្ងៃនេះ2ឆ្នាំបច្ចេកវិទ្យាទំនើបឯកមុខទេកីឡាករខេមច័ន្ទឈ្នះកីឡាករបង្គោលក្រហមដោយលោក